ប្រទេសកម្ពុជាអាចមានភ្លៀងធ្លាក់ពី10ទៅ 15% ចាប់ពីថ្ងៃនេះដល់ថ្ងៃទី5ខែឧសភាកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លីលំផ្គររន្ទះនិងខ្យល់កន្ត្រាក់លើផ្ទៃដី10ទៅ 15% ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2024ខណៈតំបន់ខ្លះក្តៅនៅតែឡើងដល់39អង្សាសេនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024នេះសេចក្តីជូនដំណឹងដដែលបង្ហាញថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្តាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា39អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយកូរ៉ន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី10%ដោយឡែកតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា39អង្សាសេដូចគ្នាខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា37អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីរលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រតំបន់ទាំងពីរអាចមានភ្លៀងធ្លាក់ជាមួយកូរ៉ុនទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ